មួយស្លឹកឈើក្រោមអស់ភូមិគេហ្នឹងសតតែស្លឹកឈើបដនៅក្រោមស្លឹកឈើជឿល្អណាស់បងប្អូនអើយស្វែងទៅជឿអស់នេះដល់មើលទៅស្រុកគេវាទេសភាពផានវាផ្លាស់ប្ដូរទៅតាមរដូវបងប្អូនវាមួយយ៉ាងមែនណាហើយដល់ស្រុកខ្មែរយើងអត់ទេមានតែមួយរដូវអញ្ចឹងដើមឈើដើមអីអត់មានការផ្លាស់ប្ដូរដូចស្រុកគេទេស្រុកគេផ្លាស់ប្ដូរពី3ខែម្ដងបាទវាមួយយ៉ាងដែរទេសភាពកន្លែងដែរតែវាដូរមួយយ៉ាងដែរ3ខែមើលអានេះ3ខែមើលអានោះអានេះលឿនដែរមិនស្អាតអត់ទាន់វាគេប្រើភ្លើងក៏មិនដាច់ទេអើលឿនណាកង់គេចម្លែកដាំអត់លុបឡើងនឹកថាគេចេញមកវិញចេញមកវិញហងងអស់បងខាងអូសំនៀងខ្លាំងណាស់ខែនេះបងប្អូនមានមែនតើបើប៉ុន្តែបើយើងនៅផ្ទះតែល្ងាទៀតចឹងហើយទៅចាក់កង់បងប្អូនបងឯណេះថ្ងៃសៅរ៍បងប្អូនវាសៅរ៍ជួយបាននេះណាគេធាក់កង់ទៅណាគេដើរទៅណាគេរុញកូនមកទៅស្រុកនេះមិនចេះខ្វះទេបងប្អូនเราก้องเราดาวจานเดียวเราลานด้วยนะครับค่อยแต่เยอะเชียร์ด้วยมั้งเยอะเชียร์เยอะคุยน้อยเตี้ยคือสอกผมมกสอกนี่ยอดเมียนมันเดืออู่อ่อนด้วยสอกเยอะมากคนវាអញ្ចឹងស្រុកយើងមានពួកម៉ាក់ពួកព្រឿនតាយគ្នាអ៊ូអមកផ្ទះទៅស្រុកនេះអត់ទេគួយទៅក្នុងផ្ទះគេអត់ទៅលេងគ្នាទៅវិញទៅមកហើយព្រោះគេទៅធ្វើការអស់អ្នកខ្លះជាងការអីយើងមិនបានជួបគេណា
ភូមិគេបងប្អូននេះហើយគៀនភូមិគៀនព្រៃអញ្ចឹងគេធ្វើឲ្យយើងធាក់កង់ចឹងជួស្តុកជ័យជួខែបាទជួដល់លេងមកតិចទៀតតិចអីអស់អស់សល់តែស្អឹងស្អឹងគាត់បាទនេះបាទបងប្អូនមើលទៅដូចងាប់ចឹងនេះនេះតែវានៅរស់តែខែក្តៅហ្មងតិចទៀតពី3ខែហ្នឹងវាលាស់មកវិញបាទហើយនេះផ្សារផ្សារនៅតាមភូមិគេបាទងក់អស់ដើមឈើនិយាយពេកទៅអត់បានเราเจ็ดยี่บางเกียร์ดาวเราสลองเราเหมือนเจ็ดออกมาสมมุติเนี่ยคิดรอสมมุติไอ้เด้อย่างมื้อซั่นน่ะแต่ถ้าตาวนี่ลงน่ะจูลภูมิเกินติ๊กอ๋อพ่อนี่น่ะโอ้ยคิดตามเนาะยิงจูลภูมิติ๊กนี่มวยสักเชือกหอมอ๋อภูมิเกินซอดแต่สักเชือกไว้ในกาวนั่นก็หอมเด้อหอมอ๋อในภูมิសត្វអាឡោជុំទាន់អស់បន្តិចទៀតអស់លេងហ្មងបងប្អូនក្នុងភូមិហ្នឹងឃើញហោមប្រាក់បាទហោមប៉ាំងខ្ញុំសត្វក៏បន្តែនៅសត្វនេះវាមួយយ៉ាងដែរបងប្អូនពេលហើយវាមានរដូវផ្នែកធម្មជាតិវាដូរនេះងក់អស់ជូអស់ធម្មជាតិផ្នែកវាដូររាល់3ខែតាមភូមិតាមស្រុកគេបាទ